រដ្ឋអាឡាស្កាត្រូវបានរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនដាក់បញ្ចូលជារដ្ឋទី49នៅឆ្នាំ1959ក្រោយសហរដ្ឋអាមេរិកទិញបានពីចក្រភពរុស្ស៊ីនៅឆ្នាំ1867ក្នុងតម្លៃត្រឹមតែ$720,000តែប៉ុណ្ណោះដែលកាលនោះមិនសូវមានអ្នកណាឃើញពីតម្លៃដ៏មហាសាលកប់ក្រោមដីនិងសមុទ្រនៃដែនដីនេះនោះឡើយទើបតែក្រោយមកអាឡាស្កាបានបន្សល់ទុកនៅក្តីសោកស្ដាយយ៉ាងពន់ពេកសម្រាប់សហព័ន្ធរុស្ស៊ីនិងបានផ្ដល់នូវភាពរុងរឿងផ្នែកសេដ្ឋកិច្ចនយោបាយឧស្សាហកម្មយុទ្ធោបករណ៍ទេសចរណ៍និងវិស័យផ្សេងទៀតសម្រាប់សហរដ្ឋអាមេរិករហូតក្លាយជាមហាអំណាចដ៏ធំសម្បើមប្រចាំពិភពលោកយើងនេះរដ្ឋអាឡាស្កាមានផ្ទៃដីសរុបចំនួន 1.718 លានគីឡូម៉ែត្រក្រឡាដែលមានទីក្រុងឈ្មោះថាជូណូតើឈ្មោះអាឡាស្កាបានមកពីណាតើទឹកដីអាឡាស្កាឬរដ្ឋអាឡាស្កានេះមានប្រវត្តិយ៉ាងដូចម្ដេចតើមូលហេតុអ្វីបានជារុស្ស៊ីឆោតល្ងង់លុបអាឡាស្កាទៅឲ្យសហរដ្ឋអាមេរិកហើយអាឡាស្កាផ្ដល់នូវភាពរុងរឿងដល់សហរដ្ឋអាមេរិកយ៉ាងដូចម្ដេចខ្លះនោះសូមស្វែងយល់នូវប្រវត្តិសង្ខេបដូចតទៅនេះដំបូងឡើយពួកអាណានិគមរុស្ស៊ីបានហៅឧបទ្វីបនេះថាអាលីយ៉ាស្កាឬអាលីយ៉ាក្សាគឺហៅតាមភាសាជនជាតិអាលឺតដែលជាជនជាតិដើមលើទឹកដីនេះនៅពេលទឹកដីអាលីយ៉ាស្កាក្លាយជាកម្មសិទ្ធិរបស់សហរដ្ឋអាមេរិករដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានហៅឈ្មោះរដ្ឋទី49របស់ខ្លួននេះថាអាឡាស្កាវិញទឹកដីអាឡាស្កាត្រូវបានរកឃើញដំបូងក្នុងពេលដែលក្រុមអ្នករករបស់ចក្រភពរុស្ស៊ីដឹកនាំដោយជនជាតិដាណមាក់ម្នាក់ឈ្មោះ Vitus Bering បានបោននាវាទៅដល់ដែនកោះនិងដែនគោកអាឡាស្កានៅឆ្នាំ1741រហូតដល់ឆ្នាំ1784កងទ័ពអាណានិគមរុស្ស៊ីបានឡើងច្រាំងចូលទន្ទ្រានលោកលុយមកលើជនជាតិអាលឺតដោយរងការកាប់បាញ់សម្លាប់ពីកងទ័ពអាណានិគមផងនិងឆ្លងជំងឺពីជនជាតិខាងក្រៅនេះផងនោះធ្វើឲ្យជនជាតិអាលឺតនៅលើទឹកដីអាឡាស្កាបានរងគ្រោះយ៉ាងខ្លាំងនៅពេលធ្វើអាណានិគមលើទ្វីបអាមេរិកខាងជើងនេះរុស្ស៊ីបានទាញផលប្រយោជន៍ខ្លះដែរពីការធ្វើពាណិជ្ជកម្មរហូតដល់ពេលខ្លះពលនៅអំឡុងឆ្នាំ1812ជនជាតិរុស្ស៊ីនេះក៏ធ្លាប់តាំងទីលំនៅក្បែរឆ្នេរបូដេហ្កាដែលបច្ចុប្បន្នស្ថិតក្នុងរដ្ឋកាលីហ្វ័រញ៉ាផងដែរដើម្បីទាញផលចំណេញពីការធ្វើពាណិជ្ជកម្មប៉ុន្តែពួករុស្ស៊ីដដែលនេះត្រូវបានកងទ័ពអង់គ្លេសនិងសហរដ្ឋអាមេរិកដេញឲ្យថយទៅភាគខាងជើងវិញរាជការរបស់ព្រះចៅធ្យាអាលិចសង់ទី1សោយរាជចាប់ពីឆ្នាំ1801ដល់ឆ្នាំ1825ក៏ដូចជាព្រះចៅនីកូឡាស់ទី1សោយរាជពីឆ្នាំ1825ដល់ឆ្នាំ1855និងពាក់កណ្ដាលនៃរជ្ជកាលព្រះចៅធ្យាអាលិចសង់ទី2សោយរាជពីឆ្នាំ1855ដល់1881ក៏សុទ្ធតែបានគ្រប់គ្រងលើដែនដីអាឡាស្កានេះមុនការទិញលក់ទឹកដីដ៏កំសត់មួយនេះមន្ត្រីជាន់ខ្ពស់របស់ព្រះចៅធ្យាអាលិចសង់ទី2របស់រុស្ស៊ីបានធ្វើដំណើរទៅសហរដ្ឋអាមេរិកដើម្បីចរចាអំពីការលក់ទឹកដីអាឡាស្កានាអំឡុងពេលដែលសហរដ្ឋអាមេរិកស្ថិតក្រោមអាណត្តិរបស់ប្រធានាធិបតីទី15គឺលោក James Buchanan ប៉ុន្តែការចរចានេះត្រូវបានជាប់គាំងដោយសារការផ្ទុះសង្គ្រាមស៊ីវិលនៅសហរដ្ឋអាមេរិកចាប់ពីឆ្នាំ1861ដល់ឆ្នាំ1865ក្រោយចប់សង្គ្រាមស៊ីវិលខាងលើនេះកិច្ចចរចារវាងសហរដ្ឋអាមេរិកនិងចក្រភពរុស្ស៊ីស្ដីពីការទិញលក់ទឹកដីអាឡាស្កាត្រូវបានបន្តឡើងវិញប៉ុន្តែហាក់ដូចជាមានភាពយឺតយ៉ាវបន្តិចទាល់តែដល់ខែមេសាឆ្នាំ1867ទើបព្រឹទ្ធសភាសហរដ្ឋអាមេរិកបានផ្ដល់សច្ចាប័នលើសន្ធិសញ្ញាទិញលក់ទឹកដីអាឡាស្កានេះដោយទទួលបានសម្លេងឆ្នោតលើសតែមួយគត់តែប៉ុណ្ណោះ
នៅថ្ងៃទី30ខែឧសភាឆ្នាំ1867សហរដ្ឋអាមេរិកបានឈានដល់កិច្ចព្រមព្រៀងទិញទឹកដីអាឡាស្កាពីចក្រភពរុស្ស៊ីក្នុងតម្លៃត្រឹមតែ7,200,000ដុល្លារអាមេរិកតែប៉ុណ្ណោះប៉ុន្តែចំនួនទឹកប្រាក់នេះបើគិតមកដល់សម័យពេលបច្ចុប្បន្នគឺស្មើនឹងប្រមាណ100,000,000ដុល្លារសហរដ្ឋអាមេរិកសន្ធិសញ្ញានេះក៏ត្រូវបានចុះហត្ថលេខាដោយរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក William Zervert និងភារធារីនៃស្ថានទូតចក្រភពរុស្ស៊ីប្រចាំសហរដ្ឋអាមេរិកគឺលោក Edward De Stock ទោះបីជាតម្លៃតថ្លៃប្រហែល2សេនក្នុងមួយហិកតាក៏ដោយក៏ការទិញទឹកដីអាឡាស្កានេះនៅតែទទួលបានការឌីលថ្មីពីក្រុមអ្នករិះគន់សហរដ្ឋអាមេរិកដោយពួកគេបានចាត់ទុកទង្វើនេះថាជាភាពឆោតល្ងង់ខ្លៅបំផុតឬភាសាអង់គ្លេសនិយាយថា Zervert's Folly ដែលសហរដ្ឋអាមេរិកយកលុយរាប់លានដុល្លារទៅទិញទឹកដីដែលពោពេញដោយទឹកកកគ្មានប្រយោជន៍ហើយនៅឆ្ងាយពីដែនដីដើមរបស់សហរដ្ឋទៀតនោះមូលហេតុដែលធ្វើឲ្យរុស្ស៊ីដាច់ចិត្តលក់ទឹកដីអាឡាស្កាទៅឲ្យសហរដ្ឋអាមេរិកនាកំឡុងពេលនោះប្រហែលជាគ្មានជនជាតិរុស្ស៊ីណាម្នាក់ដឹងថាអាឡាស្កាជាឧបទ្វីបរ៉ែមាសឧស្ម័នធម្មជាតិនិងសម្បូរធនធានប្រេងក្រោមសមុទ្រនោះទេអ្វីដែលដក់ក្នុងកែវភ្នែករបស់មនុស្សទាំងនោះអាឡាស្កាគ្រាន់តែជាជ្រោយតកោនៀតំបន់ប៉ូលខាងជើងតែប៉ុណ្ណោះទើបពួកគេដាច់ចិត្តលក់វាឲ្យទៅសហរដ្ឋអាមេរិកយ៉ាងដូច្នេះមូលហេតុទី1រុស្ស៊ីធ្លាប់បានពិចារណាដែរថាតើគួររក្សាទឹកដីអាឡាស្កាទៀតដែរឬទេពីព្រោះដែនដីដែលភាគច្រើនពោពេញដោយភ្នំតកោនេះនៅដាច់ឆ្ងាយពីរាជធានីមូស្គូសម័យនោះពោលគឺនៅភាគខាងកើតតំបន់ស៊ីបេរីទៅទៀតដែលត្រូវធ្វើដំណើរឆ្លងសមុទ្រយ៉ាងឆ្ងាយទើបទៅដល់ខណៈទីក្រុងមូស្គូស្ថិតនៅឯនីភាគខាងលិចមួយជំហៀងចក្រភពមូលហេតុទី2ដែនសីមាចក្រភពស្ថិតនៅទ្វីបអឺរ៉ុបប៉ុន្តែទឹកដីអាឡាស្កាបែរជាស្ថិតនៅទ្វីបអាមេរិកខាងជើងទៅវិញប្រសិនបើមានការឈ្លានពានពីសំណាក់កងទ័ពបរទេសណាមួយច្បាស់ណាស់ថាកងទ័ពរុស្ស៊ីប្រកាសជាពិបាកទប់ទល់ការពីដែនដីដែលសឹងតែគ្មានប្រជាជនរស់នៅនេះនេះក៏ជាចំណុចពិចារណាមួយដែលធ្វើឲ្យរុស្ស៊ីដាច់ចិត្តលះបង់អាឡាស្កាផងដែរមូលហេតុទី3កំឡុងពេលចក្រភពរុស្ស៊ីជួបវិបត្តិសង្គ្រាមនៅតំបន់គ្រីមារាជការក្រុងមូស្គូរបស់ព្រះចៅនីកូឡាស់ទី1ខំត្រដររាប់រងបន្ទុកយ៉ាងធ្ងន់ធ្ងរណាមួយត្រូវដោះស្រាយវិបត្តិគ្រីមាផងណាមួយត្រូវយកចិត្តទុកដាក់ចំពោះដែនដីអាឡាស្កាដ៏សែនឆ្ងាយថែមទៀតលុះក្រោយវិបត្តិគ្រីមានៅឆ្នាំ1850ពិសេសនៅចុងរាជការរបស់ព្រះចៅនីកូឡាស់ទី1រាជការរបស់ចក្រភពរុស្ស៊ីស្ទើរតែរលំដួលព្រោះតែបន្ទុកធំធំទាំងពីរខាងលើនេះម្ល៉ោះហើយរុស្ស៊ីក៏កាន់តែបាត់បង់ចំណាប់អារម្មណ៍ក្នុងការរក្សាដែនដីអាឡាស្កាបន្តទៅទៀតបើនិយាយពីរបបកំហើញថ្មីលើដីអាឡាស្កាវិញក្រោយទិញបានពីចក្រភពរុស្ស៊ីបានហើយអាឡាស្កាប្រៀបដូចជាក្មេងតាមចិញ្ចើមថ្នល់ដែលត្រូវអ្នកមានម្នាក់ឬយកមកចិញ្ចឹមយ៉ាងដូចនេះឯងហើយត្រូវកូនចៅម្ចាស់ផ្ទះស្អប់ខ្ពើមយ៉ាងពន់ពេកពីព្រោះមិនសូវមានប្រជាជនសហរដ្ឋអាមេរិកណាទៅរស់នៅឡើយម្យ៉ាងនៅឆ្ងាយពីដែនដីដើមនៃសហរដ្ឋអាកាសធាតុក៏ត្រជាក់ខ្លាំងមិនអំណោយផលដល់ការរស់នៅយូរអង្វែងចំណែករដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនក៏មិនទាន់ចាត់បញ្ចូលជារដ្ឋពេញលិញដូចរដ្ឋដទៃទៀតនោះឡើយដែររហូតដល់ឆ្នាំ1890មានប្រជាជនសហរដ្ឋអាមេរិកខ្លះបានទៅដល់ទីនោះប៉ុន្តែអ្វីដែលមិននឹកស្មានដល់នោះពួកគេបានរកឃើញរ៉ែមាសក្រោមដីដ៏សន្ធឹកសន្ធាប់ហើយចាប់ផ្ដើមមានអ្នករករករ៉ែមាសជាច្រើនបានទៅរស់នៅលើទឹកដីថ្មីនេះក្រៅពីរ៉ែមាសឧស្ម័នធម្មជាតិនិងធនធានធម្មជាតិនៅលើដីអាឡាស្កាក៏សម្បូរទៅដោយប្រេងនៅក្រោមបាតសមុទ្រនិងធនធានរ៉ែជាច្រើនប្រភេទទៀតដែលធ្វើឲ្យលេចឡើងនៅឧស្សាហកម្មរ៉ែច
ំរុញសេដ្ឋកិច្ចសហរដ្ឋអាមេរិកឲ្យកាន់តែរីកចម្រើនឈានឡើងឬអាចនិយាយបានថាធនធានរ៉ែនៅលើទឹកដីនេះហើយដែលជាកាតាលីករជំរុញការរីកចម្រើនសេដ្ឋកិច្ចនិងគ្រឿងសព្វាវុធរបស់សហរដ្ឋអាមេរិកផងដែរជាមួយនឹងការជួយជំរុញការរីកចម្រើនសេដ្ឋកិច្ចនេះហើយទើបដាស់ស្មារតីឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលស្ថិតក្រោមអាណត្តិរបស់ប្រធានាធិបតី Dwight D. Eisenhower បានបញ្ចូល Alaskaជារដ្ឋទី49នៃសហរដ្ឋអាមេរិកនាថ្ងៃទី3ខែមករាឆ្នាំ1959ការរីកចម្រើនរហូតក្លាយជាមហាអំណាចសេដ្ឋកិច្ចនិងសព្វាវុធលេខ1នៅលើពិភពលោករដ្ឋ Alaska បានលេចចេញនៅសក្តានុពលអេកូទេសចរដ៏ទាក់ទាញមួយដោយសារតែរដ្ឋទី49នេះពោពេញទៅដោយទេសភាពធម្មជាតិដូចជាបឹងធម្មជាតិសមុទ្រកោះឆ្នេរសមុទ្រតំបន់ Midnight of Sun ស្ទឹងទន្លេភ្នំតកកសត្វព្រៃនិងតំបន់ទេសចរជាច្រើនកន្លែងទៀត